ឯងបើកម្លេះមើលវាមិនដែលម៉ែអាណាឯងគិតមើលទៅសុំទោសឬក៏កាន់ទុកអារូបថតមកជុំឯងងុំអ្នកសារព័ត៌មានហើយកំពូលអ្នកសារព័ត៌មានមកអានទៀតពូហ៊ុនឥឡូវពូសួរតែសុំទោសឬក៏កាន់ទុកហ៎អញឆ្ងាញ់ត្រង់ថាចេះពូឆ្ងាញ់ត្រង់ថា ថត អារូបថតមកជុំឯងងុំអ្នកសារព័ត៌មានហើយកំពូលអ្នកសារព័ត៌មានមកអានទៀតពូហ៊ុនហើយពូហ៊ុនពីស្វ័យរឿងយកមកអានទៀតហើយម៉ែអាណាគាត់យករូបពូទៅកាន់អញ្ចឹងវាឥឡូវយើងបែងចែកតែឥឡូវវាកាន់ទុកឬក៏សុំទោសអត់ឯង ចូលកាន់ទុកហ្នឹង អើអានេះបើគេអត់ដឹង បាទ បើគេអត់ដឹងសាច់រឿងឬក៏គេមិនបានមើលចំណងជើង caption ណាគេថាអូពាក់មីកាន់តុកប្អូនបាន7ថ្ងៃបាទនេះបើទៅជារឿងអញ្ចឹង បាទ អញ្ចឹងឲ្យពូយូទទួលយកមិនអញ្ចឹងធ្វើបែងចែកដាច់សុំទោសឬក៏កាន់ទុក សួរទៅគាត់វិញមក និយាយមែនទេទៅអាសុំនេះមួយ25000នាក់នេះគឺចំចំខ្លងម៉ាច់តែមកនិយាយខ្លីមកអាហ្នឹងគឺសុំ25000អានេះវាខ្វះតែកម្រងផ្កាតិចទៅនេះបើដាក់មកអញ្ចឹងអញ្ចឹងអីនេះឥឡូវឲ្យធ្វើម៉េចឲ្យពូទទួលម៉េចមានបណ្ដាយម៉ែណាសុំទោសឬកាន់ទុកអញ្ចឹងវាបណ្ដាយមាន ចំមនុស្សពលមនុស្សពូយកបុគ្គលរបស់សាធារណៈឲ្យពិភពលោកទទួលស្គាល់ដល់ពេលគាត់យករូបធម្មតាតាំងដូចខ្មៅគាត់7ថ្ងៃហ្នឹងអញទទួលយកបានទេនិយាយខ្លីហ្មងហឹមគុណម្ចាស់ឲ្យគុណម្ចាស់ចូលដូចដូចកណានិយាយវាមិនដែលអាណាសុំទោសទៅដាក់រូបថតដូចកាន់ទុកមិនទេគុណកណាដូចយើងទទួលយកយ៉ាងម៉េចទៅពេលអញ្ចឹងទៅវាបើកមកវាស្លុតហ្មងអាចិត្តទៅចុយវាគៀងដល់និយាយថាម៉េចហ្មងណាបាទហើយ ហើយសំខាន់អានេះអាននឹងអ្នកអានព័ត៌មាននឹងក៏កំពូលមនុស្សទៀតតែឲ្យពូហូននៅនេះនោះឯនោះមិនស្គាល់ស្អីទេសុខលិកស្អីទេ JJ7 នោះទៅ JJ 7ឯណានោះ ជេជេ7 អឺអូយ៉ាងយ៉ាងនេះទៅងាប់អញហើយ